ទេសិជ្ជៈ Bigger ជា Idol របស់លោកអ្នកតើគាត់ថាអត់សំទោសគាត់ស្គាល់រត់នៅគ្នារត់តិចរត់តិចតាមពីកាយខ្លួនរត់មករហូតមានពីរនេះដែររត់តិចចែកភៅនេះមួយហើយចែកភៅនោះមួយចាំខ្ញុំតាបាទក្រុមញញមសួរប្រមុខណានជានាមតាមណានលោកការផ្សាយតរបស់ក្រុមការងារ TVSB បាទបងប្អូនទាំងអស់គ្នាករណីហឹង្សាបាទបងប្អូនខ្ញុំទទួលបាទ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 ខ្ញុំស្អីតែចៅគាត់រត់ចេញខ្លួនខ្ញុំដើរតាមគាត់មកថាឯងមិនណាមួយភ័ក្រមួយនេះឯងនោះហើយគាត់អត់ព្រមនិយាយមិត្តភ័ក្រគាត់កន្លែងណាគាត់ថាមើលបងក៏ប្រាប់ខ្ញុំថាស្គាល់ដេកអូតាជាមួយគ្នាយីគាត់ថាខាងនោះក៏សុបិនយើងណាចេះបងបច្ចៈរឿងដំបងដំបងឡើយរឿងអីគេមូលហេតុអីបានបងបៃក្បាលហូរឈាមនោះអ្នកនឹងរឿងដំបងខ្ញុំជិះម៉ូតូចេញមកបាទមនុស្សម្នាក់គាត់ស្រែកបើជិះមកពីណាវិញជិះមកផនធូនផនធូនបាទពុំចេញពីហូបអីដែរផឹកស្រាផឹកអីចេញមកហ្នឹងបាទហើយគាត់ស្រែកថាអូហើយខ្ញុំក៏បានឈប់ឲ្យលមោះឈប់សួរថាបាទហេតុអីបានអ្នកឯងឈប់បាទគាត់ថាមិត្តភក្តិខ្ញុំហ្នឹងបាទគាត់ថាស្រែកខ្លាំងម៉េះបាទអបិយខ្ញុំចុះទៅមិត្តភក្តិខ្ញុំហ្នឹងកុំចុះទៅគ្នាគេច្រើនណាស់បាទគាត់ជំនឿនិយាយថាជំនឿជាតិគេឬក៏ខ្មែរដូចគ្នាដែរវាយបងឯងហ្នឹងមូលហេតុអីបានគាត់វាយបងឯងអត់ដឹងដែរគាត់ខ្ញុំដើរចូលទៅសួរគាត់ថាអ្នកឯងមានរឿងអីតែគាត់រុញខ្ញុំបាទច្រានបាទបាទគាត់ច្រានមកតែច្រានគាត់ខ្ញុំគិតថាគាត់អចេតនាដែរម៉ូតូអីមកមិញជិះមកផាសអេបមកជិះផាសអេបនេះអត់ទេមើលផាសអេបនេះផាសអេបផ្សេងទៀតបាទគាត់រុញខ្ញុំបាទរុញខ្ញុំខ្ញុំដួលក្បាលហ្នឹងគាត់បាទដូចជាគាត់រុញខ្ញុំអត់មានអចេតនាទេអញ្ចឹងគាត់មិនមែនវាយបងទេគាត់រុញបងទេរុញរុញខ្ញុំក្បាលខ្ញុំទៅដួលបោកហ្នឹងហើយគេដូចតាមឈើយើងហ្នឹងបាទបាទហ្នឹងហើយបាទតែពេលរុញអញ្ចឹងទៅខ្ញុំបាច់ក្បាលហើយខ្ញុំសួរគាត់ហេតុបានអ្នកឯងធ្វើអញ្ចឹងបាទតែពួកគាត់ទាំង4អ្នកព្យាយាមរត់តិចខ្លួនបាទរត់បាទបាទរត់មកដល់នេះរត់ចូលផ្លូវនោះបាទបាទម៉ាក់អ្នកបង4អ្នក4អ្នកបាទ4អ្នកគាត់រត់ចូលផ្លូវនោះតែពេលគាត់ពីរអ្នករត់ទៅគេមកជិះរីគេបើហាក់ជាអង់គ្លេសមិនអង់គ្លេសក៏អាយឡែនស្បាយសឬក៏ស្បាយខ្មៅបងស្បាយសទាំងអស់ស្បាយសទាំងអស់ណាហើយខ្ញុំសាច់បងជួយខ្ញុំផងនេះគាត់វាយខ្ញុំបាច់ជាមិនសន់សុខទាំងអស់គាត់អត់ជួយទេបាទគាត់គិតថាអើយើងឡាយតាវាយដល់ណាមិញវាយដល់ណាមិញណាផ្លូវនោះបងផ្លូវអីទាំងក្រោយណាតែពេលពួកគាត់ពីរអ្នករត់ចេញមករត់បងអត់ដឹងខ្ញុំសាច់ចៅបាទដើម្បីឲ្យអ្នកទាំងអស់គ្នាជួយគាត់បាទបាទបាទព្រៃគាត់រត់បកកញ្ញាជាមួយខ្ញុំអើចាំខ្ញុំស្អែកចោលពួកម៉ាក់ខ្ញុំមកនិយាយជាមួយនេះឯងសុំទោសខ្ញុំអត់ប្រកាន់ទេបាទបាទតែគាត់ទៅរត់យកតិចខ្លួនមករត់បាត់ហើយទៅមកដល់នេះគាត់ថា I don't know ហ្នឹងហើយឥឡូវទៅណាបាត់ហើយបងទៅណាបាត់ហើយអត់ដឹងពួកម៉ាក់គាត់ពីរនាក់ទៅហើយបាទហ្នឹងហើយតែគាត់ថាគាត់អត់ប្រមទទួលខុសខ្ញុំបាយប៉ុណ្្នឹងខ្ញុំអត់ដឹងទេបងស្រីឬក៏ប្រុសមានស្រីមានប្រុសដែរអត់ទេស្រីគាត់ម្នាក់ទេអូមានស្រីម្នាក់ទៀតបាទស្រីគាត់នេះអូមាននៅហ្នឹងហ៎អូហើយគាត់អត់ព្រមទេអូបាទហើយមានបងសុំសុខខ្លះមកសួរខ្ញុំថាឯងស្អីគេចោលឯងនឹងខុសខ្ញុំធ្លាប់សុនស្អីខុសបាទតែគាត់បើខ្ញុំស្អីចឹងអត់មានអ្នកជួយខ្ញុំបាទបាទបាទឥឡូវជីចុងក្រោយបងចង់បានអីវិញខ្ញុំចង់បានថាមនុស្សម្នាក់បរោះហ្នឹងបាទគាត់រុញហ្នឹងគាត់ដឹងហើយមនុស្សម្នាក់ហ្នឹងជាណាណាបាទបាទតែគាត់អត់ព្រមទទួលបាទអត់ព្រមទទួលទេណាបងគាត់អត់ព្រមទទួលអូបាទគាត់ព្រមទទួលបងកថាងប្រទូលមកភាក់ខ្ញុំឥឡូវខ្ញុំស្អែកខ្ញុំនិយាយមួយនេះឯងទៅគាត់ហ្នឹងបាទខ្ញុំអត់ខកតែគាត់ក៏អត់ព្រមទទួលថាបាទតែគាត់ខ្ញុំសុំថាខ្លះជាជនខ្មែរយើងខ្លះបាទកុំប្រកាន់ឲ្យតម្លាជនជាតិទេបាទពេលខ្លះជនជាតិគាត់ក៏ឥឡូវចេះបងទៅជួបសមាជិកហ្មងអញ្ចឹងទុកឲ្យសមាជិកគាត់ធ្វើការចុះបាទឲ្យសមាជិកគាត់ធ្វើការតចុះបងអរគុណច្រើនបងអរគុណបាទអរគុណបង
បាទកាលនេះហឹងសាបាទអត់ទាន់បានវាយបងណាអត់មានវាយទេបងរុញរុញច្រានហ្មងរុញច្រានក្បាលខ្ញុំបាយដួលបោកក្បាលបងទៅខ្ញុំប្រាប់តាំងពីដើមមកខ្ញុំថាគាត់បានវាយបាទបាទបាទគាត់ថាយកឈូកនេះរុញចឹងបាទបាទបងបាទតែចាត់ដល់ខ្ញុំបោកតែគាត់ឲ្យទីនឹងកិច្ចបាទបាទតែគាត់ថាអត់ស្គាល់ហ្នឹងណាបាទដូចខ្ញុំមក4នាក់ចឹងវាយរុញខ្ញុំដួល2នាក់បាទបាទស្គាល់បាទបាទបាទអរគុណបងអរគុណជើញទៅជួយសមាជិកចុះណាយជួយសមាជិកបងអូញ៉ាំខ្លួនមកឈាមតិចណាមានបានឃើញយើងហ្នឹងហើយគាត់រត់កិច្ចនោះគាត់ចូលទៅតាមផ្លូវនោះហើយគាត់រត់កិច្ចមកនេះខ្ញុំសាច់ចៅបណ្ដោយបងជួយជឿបងតែមានគ្នា4នាក់បង4នាក់មានប្រុសប្រមាណ7នាក់ប្រុស2ប្រុស3ហើយស្រី1ទេបងខ្ញុំនិយាយបាក់ការច្រើនខ្ញុំអត់ឃើញឃើញផងទេថ្ងៃហ្នឹងគេទៅលើតាមខ្ញុំចឹងទៅដល់ពេលរុញដល់ពេលទៅគឺគេរុញគាត់ចេញបន្តិចទៅគាត់គាត់សង្វឹងដួលទៅបុកខ្នងខ្លួនឯងនៅនៅកន្លែងទូនតាមជើងហ្នឹងចឹងណាគឺតែជិតតែខុសខុសហ្នឹងចឹងណាដួលបុកខ្នងខ្លួនឯងចឹងណាដួលបុកខ្នងខ្លួនឯងហើយគាត់ក៏មករោរឿងថានេះហ្នឹងវាយគាត់ឲ្យហើយចោតថាគាត់ហ្នឹងជាចោលអើបងបងជួយបញ្ជាក់ដំបងបងឲ្យបានឃើញច្បាស់ថាមិនមែនទេគាត់និយាយខ្ញុំពេលខ្ញុំនៅកន្លែងផុនផុនខ្ញុំអង្គុយនៅចាំឡានចាំភៀវណាចាំភៀវយកភៀវណាបងណាបងភៀវស្លេកឃើញគាត់មកដល់លេងលេងគាត់ធ្វើលេងសួរសួរមកដល់គាត់អេអេឲ្យឈប់ឲ្យគាត់ខ្លួនសួរសួរទៅឈាមបាទបាទអូបងមកពេលដែលគាត់ឃើញគាត់ឈាមមកទៅហើយមិនមែនទេពេលឲ្យឆ្លោះបកហេតុហ្នឹងមានគ្នា3នាក់បាទបាទ3នាក់ហ្នឹងបើតាម្នាក់ទៀតហ្នឹងវាឲ្យអ្នក2នាក់នេះជួយបាទចុះពីលើតុកតុកឲ្យបានជួយបាទអញ្ចឹងណាហើយដល់ពេលគាត់នេះតែគេអានមនុស្សដល់ពេលដេញអ្នកនោះអត់បានអ្នកនោះឡើងតុកតុកបានគេខ្លួនបាននៅសល់ដល់2នាក់នេះហើយ2នាក់នេះអត់ដែរស្គាល់អត់ដែរស្គាល់ហ្នឹងគាត់ជួបមាននៅក្នុងក្លឹបផឹកស៊ីអញ្ចឹងណាគុំជាតិដូចគ្នាអញ្ចឹងណាបាទហើយគាត់ហ្នឹងហើយតាមនឹងគាត់ហ្នឹងទៅនឹងផឹកតែនឹងស្ពឹងដែរអូបាទអញ្ចឹងណាឥឡូវមកឲ្យជាប់ធ្វើសាកសីឲ្យចាប់ឲ្យទៅរនអ្នកនោះហីគាត់មិនស្គាល់ហើយគាត់មិនស្គាល់ឲ្យចាប់បាយក្បាលពីណាគេវាយខាងណាវាយគាត់ក៏រញទៅឌូទៅនឹងបុកទៅនឹងអាដាមអ្នករញអត់នៅទេពូអ្នករញអត់នៅទេអត់នៅហ្នឹងទេអ្នករញហ្នឹងគាត់មែនទេមែនទេមែនទេអញ្ចឹងអើចាំឲ្យមកគាត់ធ្វើម៉េចគាត់មិនគាត់មិនគាត់មិនគាត់ធ្វើមិនភ័យគាត់បងឯងប្រាប់ស្រាប់ខ្ញុំសិនមិនភ័យគាត់អានេះបកោហើយទៅបាត់ហើយដល់ពេលក្រោយមកគាត់ថាអត់ដឹងតែខ្ញុំថាមិនភ័យគាត់ខ្ញុំវាយបងឯងគាត់គាត់មកក៏ប្រាប់ខ្ញុំឥឡូវខ្ញុំសួរដល់ឆាតាបងឯងបងឯងមិនស្គាល់គាត់បងឯងមិនស្គាល់គាត់បងក៏ប្រាប់ខ្ញុំរត់មកខ្ញុំមានដឹងបងគ្នាបើចេញពីក្លឹបឯងបងឯងមិនស្គាល់គាត់មិនដឹងតែគេមកធាក់បងឯងមិនធាក់ដែរគាត់ដែរខ្ញុំថាខ្ញុំចាញ់ខ្ញុំមិនចាញ់នេះបងឯងមិនស្គាល់គាត់បងមិនធាក់គាត់ខ្ញុំមិនចាញ់ឥឡូវគេបងយើងថាស្អីណាបងនេះខ្ញុំអាចទៅទៅពេទ្យអីចឹងទៅអត់ទេបងខ្ញុំចង់ជួបគេមិនធាក់គាត់គាត់អាចស្គាល់តែបកនៅនេះយើងខ្ញុំសុំយកអត្តសញ្ញាណមិនគាត់ហើយលេខបាសពោះគាត់ប៉ណ្ណឹងមកចាំខ្ញុំទៅប៉ែតឲ្យសុំទៅតាសញ្ញាណបាសពោះគាត់ប៉ណ្ណឹងមិនខត់ទៅខាច់ចាំខ្ញុំស្វ័យរកសុំតែលេខបាសពោះគាត់ឡាញគាត់ដេកតែសំណាក់គេហៅគាត់ក៏ខ្ញុំខត់ប៉ណ្ណឹងសុំប៉ណ្ណឹងអរឯងមានចិត្តអីទៅហើយសុំគាត់ចេះឌីគាត់ព្រោះគាត់អត់ទៅស្គាល់អានេះដែលថាឈ្លោះមួយអរឯងគាត់អត់ស្គាល់អត់ទៅឡើយមកសុំគាត់ប៉ុណ្ណឹងមិនឈាមតែមិនអាចទៅទៅហើយមកនេះគាត់ស្គាល់ហាត់មកគាត់ឡើងមកស្គាល់ជុំគាត់អាចកុហកឥឡូវអរឯងស្គាល់គាត់អត់គាត់ស្គាល់ទេគាត់មិនគាត់ស្គាល់អ្នកឯងចុះគាត់គាត់បានហ្នឹងហើយបាទគឺគាត់បែកក្បាលហូរឈាមអីបែកក្បាលហូរឈាមមិនមែនរឿងសាសតែគាត់គេវាយទេគឺគេជ្រាក់ជំនឿជាតិពីរនាក់ជ្រាក់គាត់ខ្ញុំសុំលេខ
ឲ្យនឹងឈ្មោះគាត់ឈ្មោះគាត់លេខតែស្នាប៉ណ្ណឹងមកតែពេលថ្ងៃទៅពេលគាត់ឃើញឈាមស្អុយ Can you give me your number for sport and break it to you stay is you know not really know ឈាមមកគឺរត់ផងអាហ្នឹងព្រៃមើលថាស្គាល់ខ្ញុំចាំតែគេ Do you local in Cambodia? You got no passport? Am I local? Yeah. No, it's my first day here. Our passports are in the hall.Okay, so I get your hostel and get your passport or your room number, whatever, and come right with you. Bougie. What? It's called bougie. What? Bougie. And then from my passport, like, they got a wrong idea. We have no thing to do this. Why would I come to you? Yeah. We don't have to give him our passport. Yeah, because you know two guys.You want to see all the camera? Two bro, I try to check all the camera. Yeah, I see all the camera. I can give a fuck. Yeah. I don't know who he okay, is. Okay, so where's your flip-flop then? Where's your flip-flop? I lost them in the club. Hey, oh, you lost flip-flop in the club. Where's your flip-flop? In the club. In the club? Okay. Yeah. Please, can you meet your address? I don't know nothing. Just go where do you stay and what is... It's called Booze Accumulate. I'll check your address. No. Just go to your hotel and...I think the police come with you too. I think police come with you and tell you where you stay. Hello, bong, bong, some, bong. You know where you stay. If you Google it, I'll tell you. But I had my phone and it got stolen. No. So I don't know where it is. Oh, your phone's stealing the sand, yeah? Where is your flip-flop? And where is your... Where my phone is. You know. Okay, now see those and you know you stay the same place. Hello, chai bong, you some cat. Why would you buy one? I know, I got one. I'm just a club. Club, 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 club.Can we leave now? គាត់គាត់នៅណាដែរហើយគាត់នៅមាត់មាត់ផ្លូវណាគាត់ស្រែកមានមិត្តភក្តិគាត់ម្នាក់ស្រែកមកដាក់ពុកខ្ញុំមានរឿងអីមែនគាត់ស្រែកដែរបាត់ដឹងណាហើយបន្តមកទៀតហើយខ្ញុំចុះសួរថាមានរឿងអីមានរឿងអីបាទខ្ញុំក៏ដើរចូលសួរគាត់គាត់រុញខ្ញុំរុញម្ដងខ្ញុំអត់ដួលទេថ្ងៃមកហេតុបានរុញខ្ញុំអញ្ចឹងរុញម្ដងទៀតគឺខ្ញុំមកបោកនឹងអាយចាក់ធូបតាអាដើមឈើធំហ្នឹងដួលអត់ទេណាគេដួលមិត្តភក្តិគាត់បងឯងច្បាស់ថាមិត្តភក្តិគាត់បានមិត្តភក្តិជុំគ្នាឬក៏យ៉ាងណាជុំគ្នាទាំងអស់ពួកអ្នកមកជុំគ្នាតែគាត់មកនេះគាត់ថាអត់ស្គាល់មិត្តភក្តិគាត់ឥឡូវចង់ស្គាល់ហើយចូលតាមស្អីហ្នឹងហើយឥឡូវអូខេ Where is your stay ឥឡូវខ្ញុំសុំប្រាប់គាត់គាត់ដេកទៅកន្លែងណាលេខ password លេខប្រមាណប៉ណ្ណឹងមកគាត់ប្រងប្រាប់ទេឥឡូវមកឯងមើលគាត់ប្រាប់កន្លែងខ្ញុំមកតែអត់អត់អ្នកសាស័យតែថាគាត់បាយឯងបាយអត់ដល់តែគាត់ Yeah, where you are, did you stay? Where did you stay? Just tell me. I told you. មានអ្នកចេះយ៉ាងលេសួរគាត់ទៅបងមកដល់ណា Why? Where did you stay? I'm telling you.គាត់ប្រាប់ថាគាត់នឹងស្គាល់គ្នានៅក្នុងក្លឹបទេហើយញ៉ាំអីមួយជុំគ្នាបន្ទាប់មកក៏ចេញមកក៏មានរឿងនឹងឡើងថាបានអត់មែនជាមិត្តភក្តិនឹងគ្នាទេ And I say yeah bring me to go on the tuk tuk go and there where you stay just take the photo and whatever okay enough no I'm fine why we don't want you to know where you're where we're staying why because you ran after us three blocks and we have nothing to do with it so I don't want to fucking film okay you don't want to do that នេះបើតាមការបញ្ជាក់បាទយើងទៅថតហ្មងបាទឥឡូវនេះគាត់ព្យាយាមយើងផ្លាប់ផ្លោះគាត់ I fucking told you they got stolen with our bag and my phone and my oh everything you stole it yeah everything you get stolen បាទឥឡូវគាត់ព្យាយាមគាត់ជន់ជាតិគេអានេះយកគាត់គាត់ជន់ជាតិខ្ញុំមកបាញ់ញ៉ាំនេះនេះតែជន់ជាតិគាត់ you stole it ទេពីនេះគាត់ថាគាត់អត់បានមិនមែនជាមិត្តភក្តិទេបាទគាត់ថាគាត់មិនដែលផឹកនៅក្នុងក្លឹប
នៅក្នុងក្លឹបជុំគ្នាដូចគ្នាប៉ុន្តែមិនមែនជាមិត្តភក្តិទេបាទហើយក៏ច្រានបរោះម្នាក់នេះគឺដួលបោខ្វាលទៅលើធូបការបណ្ដាលឲ្យហូរឈាមស្រោចខ្លួនបាទបាទរុញតែមិត្តភក្តិគាត់ឲ្យមិត្តភក្តិគាត់រុញបាទតែតែមកនិយាយក្តៅឡើងតែអើយបាទឥឡូវនេះសមាជិកយើងអត់ដឹងណាគាត់សមាជិកគាត់ធ្វើការងារនេះចុះហើយគឺនៅតាមបណ្ដោយផ្លូវ154ស្ថិតនៅក្នុងកាត់ផ្សារថ្មីបាទផ្សារថ្មីផ្សារថ្មីបាទខណ្ឌដូនពេញគឺបរមអ្នកបានបៃក្បាលហូរឈាមស្រោចខ្លួនដោយសារតែជនជាតិតាពីរនាក់គឺរុញច្រានគាត់បណ្ដាលឲ្យគាត់ដួលបោក្បាលហូរឈាមស្រោចខ្លួននេះគឺបាទនៅក្នុងសង្កាត់ផ្សារថ្មីទី3ខណ្ឌដូនពេញផងដែរឥឡូវនេះគឺគាត់ដើរតាមបាទដើរតាមជនជាតិហ្នឹងថាយ៉ាងម៉េចយ៉ាងម៉ាទេបាទហើយទាំងបលីទាំងអីទៅហើយទៅគាត់ដើរតាមជនជាតិនៅជនជាតិគាត់ព្រោះគាត់អត់មាននៅឡើយកាត់ហេតុនេះផងបាទគឺគាត់ដើរខត់គេយើងអត់ដឹងថារឿងហ្នឹងយ៉ាងម៉េចដែរបាទតែយើងទទួលព័ត៌មានមកថាំបានគឺនៅចំណុចកាត់ហេតុផំធូនបាទនៅសូយ៉ាម៉លហ្នឹងយូរលោកហូឈាមស្រោចខ្លួនតែម្ដងបាទអរិមរិទ្ធិជននេះគឺជាព័ត៌មានមកថាំដែលយើងទទួលបានពីឡើងកាត់ហេតុទៅឲ្យសមាជិកគាត់ចាត់ចែងចុះបាទអរគុណអរគុណព្រមរិទ្ធិជនវិសា Vigor ជាភេសជ្ជៈប៉ូវកម្លាំងដែលធ្វើឲ្យលោកអ្នកមានអារម្មណ៍ស្រស់ថ្លាពេញមួយថ្ងៃ Vigor ជា idol របស់លោកអ្នក